បាទអានាគ្រឹះសុខប្រៃមតិអ្នកស្ដាប់ជាទីមេត្រីសូមស្វាគមន៍មកកាន់ឆានែលរបស់ខ្ញុំបាទថ្ងៃហើយថ្ងៃនេះសំឡេងនឹងអត្តបត្របាទដកស្រង់ចំនួន4មកជម្រាបជូនដល់ប្រិយប័តអ្នកស្ដាប់បាទអត្តបត្រទី1គឺតកតោកនឹងអង្គការបាទប្រកាសស្វែងរកភៀមភ្លៀមក្រោយក្មេងស្រីមេញដែលរស់នៅអង្គការនឹងបាត់ដំណឹងសូនឆឹងមិនដឹងថាទៅរស់នៅអាណាហ៍ឬទៅណានោះទេបាទធ្វើឲ្យពុកម្ដាយមានការព្រួយបារម្ភយ៉ាងខ្លាំងបាទ ហើយអត្តបទទី2គឺតកតងនឹងនេរីខ្មែរបិញអ្នកបាទចាញ់បោកមេខ្សោលទៅប្រទេសវៀតណាមហើយលេ៎នេះត្រូវបានស្ថានទូតខ្មែរនឹងបាទរំដោះបាទយកមកវិញហើយអត្តបទទី3ញាក់សាច់មហាជនស្ងើចសរសើរពេលដឹងតម្លៃគ្រឿងអលង្ការពពាញ់ខ្លួនរបស់ចលោកចំទៀវអុកញ៉ាអានស៊ុមីដែលមានតម្លៃរហូតដល់70,000ដុល្លារបាទມັນធម្មតានោះទេបាទប្រិយមិត្តស្គាល់ហើយគឺឥឡូវអ្នកនាងស៊ុមីឡើងជាអុកញ៉ាអានស៊ុមីហើយបាទ បច្ចាពកាយរកស៊ីមែនតើបាទអញ្ចឹងប្រិយមិត្តយើងមកតាមដានលម្អិតនៅអត្ថបទបាទជាបន្តបន្តដូចតទៅអង្ការប្រកាសស្វែងរកពីធានក្រោយនារីមេអ្នកបានធ្វើរឿងមួយនេះក្នុងពេញនាយុគវតីសម្រាប់ស្រស់ស្អាតមេអ្នកស្្នាក់នៅក្នុងអង្ការជីវិតថ្មីសកសកស្រាតតែបាត់ខ្លួនចាញ់ពីអង្ការដោយគ្មានដំណឹងទោះជាខំតាមស្វែងរកយ៉ាងណាក៏មិនឃើញធ្វើឲ្យក្រុមគ្រួសារមានការព្រួយបារម្ភប្រកាសស្វែងរកឲ្យត្រឡប់មកផ្ទះវិញ យុវតីដែលបាត់ខ្លួនដៅគ្មានដំណឹងខាងលើមានឈ្មោះថាវីសៃនិចអាយុ18ឆ្នាំរស់នៅអង្ការជីវិតថ្មីនៃកូម៉ានៅភូមិប្រេជិប្រំសង្កាត់វេសបើខណ្ឌច្បារអំពើតាមប្រភពពីក្រមក្រសាខាងលើបានឲ្យដឹងថាមុនពេលកាត់យុវតីខាងលើបានចេញបាត់ពីអង្ការជីវិតថ្មីដោយមិនបានបដិដំណឹងឲ្យអ្នកណាម្ណែបានដឹងទាល់តែសោះនឹងបានដឹងថាចាញ់ទៅជាមួយអ្នកណាទៅឡើយ ព្រោះបីខំស្វែងរកយ៉ាងណាក៏រកមិនឃើញដែរក្រុមគ្រូសាយវតីដែលបាត់ខ្លួនខាងលើបានអពើពលនីយដល់បងប្អូនប្រជាពលរដ្ឋបានបានឃើញក្មេងស្រីដោយភណ្ឌភិករកខាងលើសូមជួយទំនាក់ទំនងមកឈ្មោះអានសំអឿនភិស្រីត្រូវជាអ្នកអាជីបាតាមរយៈទូរស័ព្ទលេខ010 570406 097661558បាទប្រិមត្តនេះគឺតកតងនឹងយវតីស្រស់ស្អាតម្នាក់ អាយុ18ឆ្នាំទេបាទពេញក្មមហើយហើយរស់នៅក្នុងអង្ការជីវិតថ្មីមិនដឹងថាបងស្រីបាទទៅទីណាហើយទេបាទបានជាបាត់ដំណឹងសូនឆឹងបាទធ្វើឲ្យប្រពំម្ដាយក៏ដូចជាអង្ការមានការប្រួយបរំអញ្ចឹងបងស្រីបានលឺហើយបាទសូមទិតប្រញាប់ត្រឡប់ទៅអង្ការបាទវិញបាទប្រិមត្តយើងបញ្ចប់អត្តបត្តិហ្នឹងយើងចូលទៅអត្តបត្តិមួយទៀតបាទតាក់តងនឹងនារីខ្មែរ3នាក់បាទចាញ់បោកមេខចលទៅវៀតណាម ទូតខ្មែរនៅវៀតណាមបានដំណោះនារី3នាក់ដែលចាញ់បោកមេខ្សាច់ក្នុងពេញឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំសាធារណរដ្ឋសង្គមនិយមវៀតណាមកាលពីរសៀលថ្ងៃទី30ខែកញ្ញាឆ្នាំ2020បានចាញ់សាច់ដីបរិមានឲ្យដឹងថាកាលពីថ្ងៃទី25ខែកញ្ញាឆ្នាំ2020 ឯកអគ្គរដ្ឋទូតនៃប្រចាំសាធារណរដ្ឋសង្គមនិយមវៀតណាមបានថ្កោលទោសចំពោះនឹងអាញាធម៌មានសម្បត្តិកិច្ចនៅខេត្តកៅបាងប្រទេសវៀតណាមតាមបីសំគ្រោះនារីរងគ្រោះជន់ចិត្តខ្មែរចំនួន3រូបដែលចាញ់បោកមេខចោនិងបញ្ជូនទៅដាក់មជ្ឈមណ្ឌលដាច់ដោយឡែករយៈពេល14ថ្ងៃព្រមទាំងបានเรียបចំបាយបាត់ឲ្យត្រឡប់ទៅកម្ពុជាតាមរថភ្លើងពីទីក្រុងហាណូយនៅថ្ងៃទី29ខែកញ្ញាឆ្នាំ2020នេះ នារីខ្មែរទាំង3នាក់នឹងទៅដល់ទីក្រុងហូជីមិញវេលាម៉ោង5ព្រឹកថ្ងៃទី1តុលាឆ្នាំ2020នៅទីនោះអគ្គរដ្ឋទូតគុងស៊ុលកម្ពុជាប្រចាំទីក្រុងហូជីមិញនឹងជួយសម្រួលការធ្វើដំណើរជាបន្តបន្ទាប់ដល់ច្រកទ្វារព្រំដែនអន្តរជាតិក្រុងបាវិតបាទព្រមឹកនេះគឺតាក់ទងនឹងនារី3នាក់ត្រូវបានស្ថានទូតកម្ពុជាយើងបានលម្ដោះបាទយកមកវិញបាទដោយសារចាញ់បោកមេខុសលមិនដឹងថាគាត់ទៅធ្វើអ្វីឲច្បាស់ឡោះ ហើយបាទអញ្ចឹងបានថាយើងមុននឹងធ្វើឲ្យត្រឹកកាត់ពិចារណាវិភាក្សាជាមួយនឹងអាញាធរដែលមានសមត្ថកិច្ចកំចាស់តែជឿគេបាទជឿទៅបោកបាទយកទៅប្រើបាទជុំការយកទៅលក់ឲ្យទៀតទៅបាទអញ្ចឹងបានថាមុននឹងធ្វើឲ្យបាទគួរតែប្រុងប្រយ័ត្នបាទព្រមត្តយើងបញ្ចប់អតបតនឹងចូលដល់អតបតមួយទៀតបាទញាក់ស័កមហាជុនកោតសរសើរពេដឹងតម្លាយគ្រឿងអលង្ការពាក់ពេញខ្លួនរបស់លោកអកញាអានឈីមីបាទដែលមានតម្លាយខ្ពស់បំផុត ប្រិមត្តមួយចំនួនប្រកាសជាស្គាល់ឲ្យអ្នកលក់អនឡាញលើបៃឈ្មោះគឺអ្នកនាងសៀវមីដែលក្រុមនេះស្គាល់ថាជាម្ចាស់ផេកសៀវមីអនឡាញស្ទប់នឹងជាម្ចាស់ផលិតផលអ៊ីអ៊ីតាមរយៈសមត្ថភាពមនុស្សធម៌ក្នុងការធ្វើបុណ្យជាចរើនធ្វើឲ្យមហាជនតែងតែស្ងប់ស្ងែងនឹងក្រុមស្រឡាញ់ជាខ្លាំងព្រោះតែអំពើចក្តាប់របស់អ្នកនាង អ្នកនាងពិតជាគួរឲ្យកោតសរសើរយ៉ាងខ្លាំងដោយសារតែអ្នកនាងទៅតែត្រូវបានព្រះមហាក្សត្រទ្រះបង្កប់ផ្តល់ករុណាងារជាអគ្គនាយកដោយសារតែបានបរិច្ចាគនៅធនាគារចំនួន50000ដុល្លារបន្តបន្ទាប់ជួយដល់កាកបាតក្រហមជួយដល់កាកបាតក្រហមកម្ពុជាសាខាខេត្តកណ្ដាលកាលពីថ្ងៃទី26ខែសីហាឆ្នាំ2020ដោយក្រនតែក្នុងហេតុផលបរិច្ចាគឲ្យកប់90000ដុល្លារ ឲ្យត្រូវនឹងថ្ងៃកំណើតរបស់អ្នកនាងកើតនៅថ្ងៃទី9ខែកញ្ញាខាងមុខនេះនៅក្នុងកម្មវិធីនោះអ្នកនាងក៏ត្រូវគេសង្កេតឃើញថាបានបរិជ្ញាជួយចិញ្ចឹមផ្លូវមួយខ្សែនៅទីនោះក្នុងទឹកប្រាក់ចំនួន2000ដុល្លារជួយដល់ជនពិការមេអ្នកក្នុងទឹកប្រាក់ចរ៉ាន់100ដុល្លារនិងជួយដល់គ្រូសាដែលក្រលំបាកជាចរ៉ាន់គ្រូសាដែលអ្នកនាងបានជួបនៅក្នុងពិធីនោះក្នុងមេអ្នក50ដុល្លារផងដែរលោកស្រីល្បីឈ្មោះក្នុងពិភពអនឡាញនេះបានបន្តថា កាន់តែសម្បိုက်ចិត្តថ្មីមួយគម្រិតទៀតនៅពេលក្រៅបរិច្ចាគជួនដាល់កាកបាត់កំហ ோம் កម្ពុជាក៏បានចូលរួមចំណែកកសាងផ្លូវមួយខ្សែប្រវែង500ម៉ែត្រនៅភូមិកំពង់សំណាញ់មួយសង្កាត់កំពង់សំណាញ់ត្រង់តាក់ខ្មៅខេត្តកណ្ដាលដើម្បីឲ្យសហគមន៍នៅទីនោះមានផ្លូវស្អាតធ្វើដំណើរនិងបរិច្ចាគជួយដាល់ជនពិការនិងផ្តល់ជំនួយដល់គ្រូសាដែលខ្វះខាតមួយចំនួនដែលមានន័យថាគឺលោកស្រីបានជួយទាំងស្ថាប័នរដ្ឋនិងគ្រូសាអ្នកខ្វះខាតឯកជនក្នុងថ្ងៃតែមួយ។ យ៉ាងណាមិញការពីថ្មីថ្មីនេះបានយងទៅតាមកញ្ញានៃ Facebook មួយដែលមានឈ្មោះថាបបផាគុណបានបង្ហោះរូបភាពជចារ៉ានស្លឹកដោយបង្កប់អត្តន័យដល់ជ្រាវជ្រៅចំពោះអកញាអានស៊ីមីដែលបានបំពាក់គ្រឿងអលង្ការពេញខ្លួនហើយមានតម្លៃកប់ពពកដែលលោកអ្នកអ្នកស្មានមិនដល់តែមានចំនួនរហូតដល់ 9.5570ដុល្លារក្រោយក៉រណីហ្វេសប៊ុកមួយនេះបានបង្ហោះរួចស្រាប់តែធ្វើឲ្យមហាជនជាច្រើនកោតសរសើរពីតម្លៃគ្រឿងអលង្ការជាពិសេសស័កសមចំពោះអុកញាអានសុមីតែម្ដងបាទប្រិមត្តនេះគឺតាក់ទងនឹងអ្នកនាងអសុមីបាទបានបរិច្ចាគក្នុងការជួយដល់កាកបាទក្រហមកម្ពុជាបាទហើយនឹងបានជួយសាងសង់ប៉លូវប្រវែង500ម៉ែត្រនៅឯខេត្តកណ្ដាលដែរបាទអរគុណណាស់បាទលោក អង្គការអន្តរជាតិដែលតាមតាជួយដល់សង្គមជួយដល់ប្រជាពលរដ្ឋដែលជួបការលំបាកអរគុណណាស់ប្រិមត្តសម្រាប់ការតាមដានទស្សនានៅអត្ថបទអរគ្លីនេះ